សួស្តីយោរវុនបងកាប់ស្មីតាបាទឥឡូវនេះយើងរៀនបាទតាមរៀនវាក្យសព្ទភាសាកូរ៉េ plus បាទយើងរៀនពីកិរិយាសព្ទបាទព្រោះដូចយើងដឹងហើយនៅក្នុងភាសាកូរ៉េកិរិយាសព្ទគឺមានច្រើនបាទហើយកិរិយាសព្ទប្រែប្រួលក៏មានកិរិយាសព្ទអត់ប្រែប្រួលក៏មានចឹងយើងរៀនទៅជាមួយគ្នាម្ដងមួយម្ដងមួយបាទម្ដងមួយនៅក្នុងនោះខ្ញុំឲ្យជាឧទាហរណ៍ឲ្យជារបៀបប្រើប្រាស់ជាដើមហើយរបៀបបំបីតម្រងនៅក្នុងនោះផងដែរបាទអញ្ចឹងថ្ងៃនេះពាក្យទី1របស់យើងបាទពាក្យទី1របស់យើងគឺខកាតាបាទខកាតាដែលភាសាខ្មែរយើងបាទមានន័យថានៅចិត្តឬមួយក៏ក្បែរបាទដូច្នេះខកាតានេះគឺជាកិរិយាពិពណ៌នាបាទតែក៏ប៉ុតគុណនាមនិងកិរិយាពិពណ៌នាហ្នឹងសម្រាប់វិជ្ជករភាសាកូរ៉េវាមានលក្ខណៈខុសគ្នាបន្តិចបាទប៉ុន្តែគ្រាន់ថាអត់អីទេយើងអាចគិតពីនឹងដូចគ្នាក៏បានដែរបាទទៅពេលក្រោយខ្ញុំនឹងបញ្យលថាតើកិរិយាពិពណ៌នាហើយនឹងគុណនាមហ្នឹងវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចបាទហើយទី2ហ្នឹងកិរិយាខកាតាគឺជាកិរិយាប្រែប្រួលបាទអញ្ចឹងពេលណាវាកិរិយាប្រែប្រួលមានវាផ្លាស់ប្ដូរទ្រង់ទ្រាយបាទនៅពេលដែលជួបជាមួយនឹងទម្រង់កិរិយាសព្ទតោះអញ្ចឹងឥឡូវយើងនឹងមើលជាមួយនឹងគ្នាថាតើរបៀបបំបែកទម្រង់កិរិយាសព្ទខកតាហ្នឹងគឺគេបំបែកយ៉ាងដូចម្ដេចតោះអញ្ចឹងសូមបានចូលទៅមើលទាំងអស់គ្នាបាទតោះទី1បើសិនណាយើងមើលពីរបៀបបំបែកទម្រង់ទី1នៅពេលណាដែលខកតាហ្នឹងជួបជាមួយនឹងទម្រង់ដែលចាប់ផ្ដើមដោយភ្ញៀវជាអ្នកបាទដូចដែលយើងបានឃើញនៅកន្លែងហ្នឹងមានស៊ឹមនីដាខូជីម៉ានឬមកខេតាហ្នឹងបើសិនក្នុងករណីជួបជាមួយនឹងទម្រង់ដែលចាប់ផ្ដើមដោយភ្ញៀវជាអ្នកបែបនេះគឺយើងលុបដាចេញពីកិរិយាដើមអញ្ចឹងមានហៅថាខកតាយើងលុបដាចោលសល់តែគេដែរខកាប់អញ្ចឹងយើងបូកមួយអាទម្រង់ហ្នឹងទៅបាទដូចទី1បាទខកាប់ស៊ឹមនីដាបាទខកាប់ស៊ឹមនីដាមកខកាប់កូខកាប់ជីម៉ាន់បាទឬមកខកាប់កេតាបាទខកាប់កេតាបាទនឹងពេលណាជួបមួយកិរិយាដែលចាប់ដើមដោយភ្ញៀវជាអ្នកគឺវាអត់ប្រែប្រួលទេប៉ុន្តែវាប្រែប្រួលនៅពេលដែលជួបជាមួយនឹងកិរិយាអតម្រងដែលចាប់ផ្ដើមដោយស្រៈបាទអញ្ចឹងកិរិយាតម្រងដែលចាប់ផ្ដើមដោយស្រៈមាន2ប្រភេទបាទទី1គឺចាប់ផ្ដើមដោយស្រៈដែលជាប្រភេទតម្រង a o y បាទដូចយើងឃើញនៅកន្លែងមាន a o y យតម្រងអតីតកាល a o y សឬមួយក៏តម្រង a o y តូននឹងឯងពេលណាវាចូលជាមួយនឹងតម្រងទាំងអស់ហ្នឹងគឺយើងត្រូវបដូរបាទបដូរពីភាពហ្នឹងទៅជា u បាទអញ្ចឹងពេលណាវាទៅជា u ហើយវាបូកជាមួយនឹង o ហើយអញ្ចឹងវាទៅជា u o អញ្ចឹងបើឧទាហរណ៍តម្រង a o y យវាទៅយ៉ាងម៉េចដែរវយោបាទខកាវយោបាទដូចជាខកាវយោបាទអតីតកាលខកាវសយោបាទបើតម្រង សវិញខកាវសបាទគ្មានយើងភ្លុកភាពនឹងចេញហើយយើងបូកមួយវទៅត្រូវហើយបាទខកាវដូចាតែបើសិនណាក្នុងករណីដែលវាបញ្ចប់ដោយស្រៈតម្រងដែលបញ្ចប់តម្រងដែលចាប់ផ្ដើមដោយភ្ញៀវជាអ្នកតែវាជាតម្រងអ៊ឺដូចតម្រងអ៊ឺនីកាអ៊ឹនអ៊ឺតេឬមួយក៏អ៊ឺសេអូឯណាបាទហ្នឹងគឺយើងបដូរពីភ្លុកហ្នឹងទៅជាអ៊ូទៅទេបាទឧទាហរណ៍ដូចជាទី1មកអីគេតើជាខាកាវអ៊ូនីកាបាទមកខាកាវអ៊ុនបាទវាយើងបដូរទៅជាអ៊ូហើយយកនេះអ៊ឺនហ្នឹងដាក់នៅពីក្រោមតែម្ដងមកអ៊ឺតេហ្នឹងខាកាវអ៊ូតេបាទឬមួយក៏ខាកាវអ៊ូសេអូបាទអញ្ចឹងនេះគឺជារបៀបនៅក្នុងការបំបែកតម្រងបាទរបស់ខកាប់តាហ្នឹងឯងចេះលើក្រោយពេលណាយើងមើលទម្រង់វិជ្ជករណាក៏ដោយគឺវាមានតែ3ប្រភេទហ្នឹងឯងបាទ3ប្រភេទបញ្ចប់ដោយភ្ញៀវជាអ្នកអត់ចាប់ផ្ដើមដោយភ្ញៀវជាអ្នកទម្រង់ដែលចាប់ផ្ដើមដោយ a o y បាទហើយនឹងទម្រង់ដែលចាប់ផ្ដើមដោយ ư បាទមានតែ3ហ្នឹងឯងចេះលើក្រោយយើងមើលទម្រង់ឯផ្សេងពីហ្នឹងទៀតដែលថាយើងរៀនតាមសភៅរៀនតាមអីហ្នឹងបាទគឺរបៀបបំបែកគឺដូចគ្នាទាំងអស់បាទអញ្ចឹងឥឡូវយើងមើលទី1បាទខកាប់តាហ្នឹងគេប្រើយ៉ាងដូចម្ដេចបាទទី1គឺនាមបន្ទាប់មកអ៊ីកាខកាប់តាអញ្ចឹងមានន័យថាពេលណាយើងប្រើនាមអ៊ីកាខកាប់តាមានន័យថាកន្លែងហ្នឹងនៅចិត្តរបស់ហ្នឹងនៅចិត្តបាទឧទាហរណ៍តែចេះមានន័យថាចេះមកថាឥឡូវយើងមើលទី1ខាហ្គេកាខកាប់ស៊ឹមីដាបាទខាហ្គេនៅកន្លែងខាហ្គេយើងបកប្រែថាហាងអញ្ចឹងពេលណានិយាយខាហ្គេកាខកាប់ស៊ឹមីដាឧទាហរណ៍ឥឡូវយើងនៅផ្ទះយើងចាប់ប្រាប់គេថាហាងនៅចិត្តទេបាទហាងនៅចិត្ត
ហាងនៅចិត្តហ្នឹងបាទពេលនេះខ្ញុំប្រាប់ខាគេកាខាកាប់ស៊ីមីតាតោះឥឡូវយើងមកទី2ហាក់ជោកាខាកៅអសជួយតោះហាក់ជោនៅកន្លែងយើងបកប្រែថាសាលារៀនតោះខាកៅអសជឿជាទម្រង់ខាកាប់តាបូកជាមួយទម្រង់អាអយសទម្រង់ហេតផលបាទដូច្នេះហើយបាទសាលារៀននៅចិត្តដូច្នេះហើយជួយបាទជួយនៅកន្លែងមានខ្ញុំចូលចិត្តបាទតាមពិតមិនមែនបកប្រែថាល្អទេពីព្រោះតាមពិតជួយនេះគឺជាកិរិយាអកម្មបាទកិរិយាអកម្មដូច្នេះវាខុសពីកិរិយាពិពណ៌នាបើកិរិយាពិពណ៌នាយើងបកប្រែថាល្អតែបើកិរិយាអកម្មយើងបកប្រែថាចូលចិត្តអាអញ្ចឹងអានឹងអានឹងពេលក្រោយពេលរៀនដល់កិរិយាសព្ទនឹងខ្ញុំនឹងបញ្យលលំអិតហើយតោះអញ្ចឹងកន្លែងមានថាខ្ញុំចូលចិត្តបាទខ្ញុំចូលសុវ័យចិត្តហើយខ្ញុំចូលចិត្តហើយពីព្រោះអីសាលារៀនវានៅចិត្តហ្នឹងបាទនៅចិត្តហ្នឹងអាចនៅចិត្តផ្ទះនៅចិត្តអីអញ្ចឹងណាបាទអញ្ចឹងពេលណាយើងប្រើនាមអ៊ីកាខារ៉ាប់តាមានថាកន្លែងហ្នឹងឬមួយក៏របស់ហ្នឹងនៅចិត្តហ្នឹងបាទប៉ុន្តែទម្រង់មួយទៀតគឺយើងប្រើជាលៀមចេះនាមអេសោខារ៉ាប់តាបើនាមអេសោខារ៉ាប់តានៅចិត្តកន្លែងហ្នឹងវិញនៅចិត្តកន្លែងហ្នឹងមានន័យថាឧទាហរណ៍ថាបើសិនណានាមនេះយើងដាក់ថាហាក់ជោតោះហាក់ជោឯសោខាកាប់តាមានន័យថាមិនមែនសាលានៅចិត្តទៀតទេយើងបកប្រែថានៅចិត្តសាលាបាទយើងបកប្រែនៅចិត្តសាលាវិញព្រោះរបៀបវាមានន័យពេលបកប្រែខ្មែរវាមានលក្ខណៈខុសគ្នាអញ្ចឹងតិចណាតោះឥឡូវមកឧទាហរណ៍តោះយោគីឯសោខាយ៉ាងខាកូនជាឈលយោគីអូទីអេអូតោះយោគីឯសោពាក្យយោគីនៅកន្លែងបកប្រែថាទីនេះអញ្ចឹងមាននៅចិត្តទីនេះវាយើងចង់និយាយថានៅចិត្តទីនេះមកដោយឯសោខាកូនអញ្ចឹងណាតោះខាយ៉ាងខាកូនបាទខាចាំងខាកោនមានន័យថាខាចាំងនឹងជាងគេទៅខាកោនមកពាក្យខាកាប់តាបូកជាមួយទំនងនេះអឺនអឺហើយបន្តមកនេះអឺនអញ្ចឹងដែលដែលនេះមានដែលនៅចិត្តជាងគេបាទអញ្ចឹងកន្លែងនេះចាំងយកគីអេសខាចាំងខាកោនមានន័យថាដែលនៅចិត្តនេះជាងគេបាទដែលនៅចិត្តនេះជាងគេតោះបន្តមកជាឆលយកមានន័យថាស្ថានីយ៍រថភ្លើងក្រោមដីហើយចាំងនិយាយថាប្រយោគនេះបើយើងនិយាយមកដល់ក្នុងកន្លែងជាឆលយកនឹងមានន័យថាចំស្ថានីយ៍រថភ្លើងក្រោមដីដែលនៅចិត្តនេះជាងគេបាទនៅចិត្តនេះជាងគេអូទីអេអូបាទអូទីនៅកន្លែងប្រភេទឯណាបាទអញ្ចឹងតើវានៅឯណាតើខ្ញុំចង់សួរថាតើចំណររថភ្លើងក្រោមដីនៅចិត្តនេះជាងគេនៅកន្លែងណាបាទអញ្ចឹងយើងចាំទី1បើសិនប្រានាមអ៊ីកាខាកាប់តាមានន័យថាកន្លែងហ្នឹងនៅចិត្តបាទតើបើយើងប្រានាមអេសខាកាប់តាមានន័យថានៅចិត្តនិងកន្លែងហ្នឹងបាទវាលក្ខណៈខុសគ្នា2នឹងឯងបាទតោះអញ្ចឹងឥឡូវយើងមើលបន្តទៀតបាទពាក្យផ្ទុយជាមួយនឹងខាកាប់តានៅកន្លែងនេះបាទគឺមលដាបាទមលដាដែលយើងបកប្រែថាឆ្ងាយបាទឆ្ងាយគឺកាប់តាចិត្តមលដាឆ្ងាយតោះឥឡូវយើងឧទាហរណ៍យើងមើលសន្ទនាតិចមកជីពី100បាទតាផ្ទះនែឯងឆ្ងាយអត់ហើយក៏ឆ្លើយក៏វិញអញយោខាកៅអីអូបាទអត់ទេនៅចិត្តហ្នឹងឯងតោះយោគីអេសោឈីពុនផាកេអង្គយោយោបាទអញ្ចឹងមានន័យថាយោគីអេសោបាទពីកន្លែងនេះទៅបាទពីទីនេះទៅឈីពុនផាកេអង្គយោយោបាទឈីពុនមានន័យថា10នាទីតោះផាកេអង្គយោមានថាចំណាយពេលត្រឹមតែបាទចំណាយពេលត្រឹមតែ10នាទីប៉ុណ្ណោះពីកន្លែងនេះអាយោគីអេសោឈីពុនផាកេអង្គយោបាទចំណាយពីកន្លែងនេះទៅចំណាយពេលតែ10នាទីប៉ុណ្ណោះបាទអញ្ចឹងនេះគឺជាប្រយោគរបស់យើងហើយបាទដែលយើងរៀនអញ្ចឹងបងប្អូនអាចមើលពីរបៀបបំបែកទម្រង់បន្តមកទៀតពីរបៀបប្រើប្រាស់អញ្ចឹងកាប់តានឹងឯងបាទអញ្ចឹងនេះគឺជារបៀបប្រើប្រាស់នៅក្នុងមេរៀនខកាប់តារបស់យើងបាទកិរិយាសព្ទទី1បាទខកាប់តានឹងឯងបាទខកាប់តានៅថ្ងៃនេះខ្ញុំនឹងបង្រៀន3ដងបាទ3ដងដែលមានន័យផ្សេងផ្សេងពីគ្នានឹងឯងបាទអញ្ចឹងខកាប់តាទី1ខកាប់តាមួយទៀតបាទមេរៀនក្រោយបាទយើងវាសព្ទភាសាកិរិយាសព្ទគួរភាសាកូរ៉េទី2ហ្នឹងយើងនឹងរៀនខកាប់តាដែរបាទហើយទី3ក៏យើងរៀនខកាប់តាដែរប៉ុន្តែរបៀបប្រើខុសគ្នាបាទរបៀបប្រើខុសគ្នាអញ្ចឹងបងប្អូនត្រូវធ្វើម៉េចប្រយ័ត្នពីរបៀបប្រើប្រាស់ទាំងអស់ហ្នឹងបាទអញ្ចឹងអរគុណច្រើនមែនទែនបាទសម្រាប់ការតាមដានសិក្សាជាមួយគ្នាក្នុងពេលនេះបាទហើយម៉ោងក្រោយបាទដែលយើងនឹងរៀនជាមួយគ្នាគឺខាកាប់តា2បាទទី2បាទអញ្ចឹងយើងនឹងជួបគ្នានៅម៉ោងក្រោយបន្តទៀតសូមអរគុណអញ្ញយគេសេអូបាយបាយ